អ្នកវិទ្យាសាស្ត្រផ្នែកអ្នកវិទ្យាសាស្ត្រផ្នែកឱសថគាត់សិក្សាអំពីគេហៅថាប្រភេទថ្នាំព្យាបាល COVID-19 ឬក៏វ៉ាក់សាំងដើម្បីការពារ COVID-19 ឬក៏ផ្នែក biology គេសិក្សាអំពីគេហៅថាភាពការកើតឡើងរបស់វា genetic របស់វាឬក៏ភាពប្រតិបត្តិនៃជំងឺប្រភេទហ្នឹងផ្នែកសេដ្ឋកិច្ចគេសិក្សាអំពីផលប៉ះពាល់របស់ COVID ទៅលើការស្ដារនៃសេដ្ឋកិច្ចកំណើនសេដ្ឋកិច្ចការបង្កើតការងារប្រព័ន្ធអប់រំគេសិក្សាពីផលប៉ះពាល់ COVID ទៅលើប្រព័ន្ធអប់រំទៅលើគុណភាពនៃការអប់រំអញ្ចឹងគ្រាន់តែ COVID មួយគឺគេសិក្សាគ្រប់ផ្នែកគ្រប់វិស័យទាំងអស់ហើយការសិក្សាស្រាវជ្រាវរាប់ពាន់នៅពេលថ្មីនេះត្រូវបានបង្កើតឡើងអញ្ចឹងវាមិនមែនជាអ្វីដែលជារឿងពិបាកទេប៉ុន្តែរាល់ចំណោទបញ្ហាទាំងឡាយទាមទារនៅដំណោះស្រាយដើម្បីរកដំណោះស្រាយមួយបានអ្នកវិទ្យាសាស្ត្រអ្នកសិក្សាស្រាវជ្រាវផ្អែកទៅលើវិធីសាស្ត្រស្រាវជ្រាវលក្ខណៈវិទ្យាសាស្ត្រដើម្បីធ្វើការស្វែងរកនៅឫសគល់របស់វាកំណត់អត្តសញ្ញាណនៃបញ្ហាស្វែងរកនៅទ្រឹស្ដីឬក៏បទពិសោធន៍ពាក់ព័ន្ធដើម្បីយកមកដោះស្រាយបញ្ហាទាំងអស់នោះនេះហើយគឺជាបុព្វហេតុនៃការសិក្សាអំពីមុខវិជ្ជា research methodology ពីព្រោះអ្វីទាំងអស់វាមាននៅវិធានបែបបទតម្រង់និងស្តង់ដាររបស់វាអញ្ចឹងដើម្បីរកចម្លើយមួយដែលភាគីគ្រប់ភាគីអាចទទួលយកបានមានទំនុកចិត្តគឺគេត្រូវការស្រាវជ្រាវអញ្ចឹងនៅក្នុងវិស័យសុខាភិបាលកើតអីបានជាវ៉ាក់សាំង COVID មានល្បឿនយឺតចេញមកដើម្បីឆ្លើយតបបាទហើយកើតអីបានវាប្រើប្រាស់មិនទាន់អញ្ចឹងអ្នកវិទ្យាសាស្ត្រផ្នែកឱសថអញ្ចឹងគាត់សិក្សាធ្វើតេស្តអញ្ចឹងគាត់ត្រូវការធ្វើតេស្តលើកទី1ទៅលើមនុស្សប្រមាណមក2000នាក់ឬក៏10000នាក់ឬ20000នាក់ដើម្បីឲ្យដឹងអំពីប្រសិទ្ធភាពរបស់វាទៅលើអ្នកកើតជំងឺ COVID តើការឆ្លើយតបជាមួយនឹងជំងឺ COVID ហ្នឹងវាមានប្រសិទ្ធភាពកម្រិតណាដើម្បីគេអាចធ្វើគេហៅថា generalization សន្និដ្ឋានជារួមជាទូទៅអំពីប្រសិទ្ធភាពនៃវ៉ាក់សាំងនោះដូចដែលអ្នកទាំងអស់គ្នាឃើញថាអូវ៉ាក់សាំង Sputnik 5របស់រុស្ស៊ីគឺមានប្រសិទ្ធភាព 92% វ៉ាក់សាំង Moderna មានប្រសិទ្ធភាព 93% វ៉ាក់សាំង Pfizer 95% AstraZeneca 90% ឬក៏80% ជាងឬក៏ Sinovac បាន 60% 70% អីចឹងទៅអញ្ចឹងគឺជាគេហៅ clinical trial នៅក្នុងការធ្វើតេស្តដើម្បីរកប្រភេទរបស់វាអញ្ចឹងគេរកផលប៉ះពាល់របស់វាអញ្ចឹងអាហ្នឹងគេហៅថា experimental research អញ្ចឹងយើងនឹងរៀនបន្តដល់ទៅទៀតថ្ងៃនេះយើងនឹងណែនាំខ្លួនទៅតាមក្រុមនីមួយហើយក៏ដូចជាយើងសិក្សាអំពីតើអ្វីទៅជា research បាទដំបូងដូចខ្ញុំផ្ញើ link type of research ទៅអ្នកទាំងអស់គ្នាអញ្ចឹងហើយក៏ដូចជា course syllabus តើយើងរៀនអ្វីខ្លះអញ្ចឹងបន្តិចទៀតយើងនឹងណែនាំខ្លួនសាជាថ្មីសម្រាប់ថ្នាក់រៀនថ្មីរបស់យើងនៅពេលដែលក្រុមរបស់យើងចូលមកបាទបន្តិចម្នាក់បាទដើម្បីខ្ញុំអាចហៅវត្តមានស្គាល់យើងទាំងអស់គ្នាផងបាទតែមាននិស្សិតថ្មីឬនិស្សិតចាស់ទាំងអស់ជាប់បាទអញ្ចឹងសូមជួយណែនាំខ្លួនម្នាក់ម្ដងខ្ញុំម្ដងខ្ញុំមកយើងធ្លាប់រៀនជាមួយគ្នាមកជាមុនអត់ឈ្មោះអីគេខ្លះបាទជើញលោកគ្រូដូចតែហ្នឹងលោកគ្រូដដែលទាំងអស់គ្នាតែលោកគ្រូមានតែដកចេញថែមចឹងដដែលដកចេញថែមអូខេអញ្ចឹងចាំមួយផ្លែសិនខ្ញុំព្រៀនឯកសារឈ្មោះcủaយើងម្ដងទៀតលោកគ្រូខ្ញុំឃើញលោកគ្រូបាន share មេរៀននៅក្នុង Telegram នៅក្នុងក្រុម Telegram នេះឃើញ file ខ្លះលោកគ្រូ share ពី3ដងឃើញឈ្មោះដូចគ្នាលោកគ្រូឯកសារតែមួយដែរលោកគ្រូត្រូវទេឈ្មោះដូចគ្នាវាមាន update ចឹងទៅបាទដូចមាន Thai Outreach បាទ Thai Outreach update ផ្សេងលោកគ្រូឃើញពី3ដងអញ្ចឹងលោកគ្រូឬក៏យ៉ាងម៉េចអាហ្នឹងយើងយកចុងក្រោយលោកគ្រូណាបាទយើងយកចុងក្រោយទៅបាទចង់បញ្ជាក់បាទប៉ុន្តែលោកគ្រូឃើញលោកគ្រូផ្ញើចូលច្រើនឯកសារមួយណាដែលជា textbook ដែលយើងត្រូវយកជាឯកសារគោលដើម្បីរៀនណាលោកគ្រូ textbook ឯកសារគោលព្រោះថាមេរៀនហ្នឹងគឺយើងរៀនបាទគ្រប់ចម្រុះបាទអញ្ចឹង textbook គោលយើងមាន
មកប្រហែលក្បាលដែរគឺយើងអត់រៀនទៅតាមសភៅទេសភៅហ្នឹងគឺជាឯកសារយោងបន្ថែម នៅក្នុងនេះឃើញលោកគ្រូមានបើនិយាយពី chapter 1 ហើយ chapter 2 លោកគ្រូហើយក្រៅពីហ្នឹងអាចជាឯកសារយោងក៏មិនដឹងអត់ច្បាស់ដែរលោកគ្រូ សភៅដែលអ្នកទាំងអស់គ្នាត្រូវរៀនគឺសភៅទាំងអស់ហ្នឹងដែលមានហ្នឹងគឺជាសភៅដែលយើងត្រូវមើលហើយឯកសាររបស់យើងនឹងរៀនតាម slide ហើយនឹងការ practice ហើយក៏ដូចជា video link បាទដូចជា type of research ជាដើមបាទសភៅគឺជាកម្មវត្ថុដែលយើងសិក្សាបន្ថែមយើងនឹងសិក្សាបន្ថែមតាម link video ផងតាមការបញ្យល់ផងតាមឯកសារផងតាម practice ផងអញ្ចឹងមុខវិជ្ជានេះខ្ញុំនឹង write up ពាក់ព័ន្ធជាមួយ course syllabus បាទបន្តិចទៀតបាទសំពុះឆ្ងល់មិនក៏ព្រិនលីឈ្មោះអត់ចេញចឹងអូខេព្រិនខុសប៉ុន្តែនេះមានច្រើនមិនក៏ចាំទៅសិនបាទសម្រាប់មុខវិជ្ជារបស់យើងអ្នកទាំងអស់គ្នានឹងត្រូវសិក្សាទៅលើចំពោះ course online នីមួយៗទៅតាមផ្នែកគឺយើងនឹងសិក្សាទៅលើ introduction to the course what is research តើអ្វីទៅគឺជាការស្រាវជ្រាវបាទអញ្ចឹងវាមាននៅកម្មវត្ថុវាមាន problem tree identification ចឹង research ជារួមមួយវិញទៀតអ្នកទាំងអស់គ្នានឹងត្រូវសិក្សាពីប្រភេទនៃវិធីសាស្ត្រស្រាវជ្រាវដែលហៅថា qualitative និង quantitative research ហើយនឹងសិក្សាអំពីប្រភេទ research ផ្សេងបាទហើយអ្នកទាំងអស់គ្នាក៏នឹងត្រូវបានណែនាំចំពោះគ្រប់ project ផងដែរពីព្រោះថាមុខវិជ្ជា research នេះទាមទារនៅការធ្វើ research បាទជា practical ដើម្បីអ្នកទាំងអស់គ្នាដឹងពីទ្រឹស្ដីហើយអនុវត្តរហូតដល់បញ្ចប់មុខវិជ្ជាគឺនិស្សិតទាំងអស់ត្រូវតែមានសមត្ថភាពនៅក្នុងការសរសេរបាទអត្ថបទស្រាវជ្រាវគឺយល់ដឹងអំពីចំណោទបញ្ហា research question research objective ក៏ដូចជាការប្រើប្រាស់ literature review ការសិក្សាពីឯកសារយោងនានាការប្រើប្រាស់ reference និង citation research design research methodology ការប្រើប្រាស់អំពី quantitative research និង qualitative research ក៏ដូចជាវិធីសាស្ត្រស្រាវជ្រាវរួមបូកទាំង quantitative និង qualitative ដែលត្រូវបានប្រើប្រាស់នៅក្នុងវិស័យនៃការសិក្សាស្រាវជ្រាវបាទអញ្ចឹងទាំងអស់នោះគឺជាអ្វីដែលយើងនឹងត្រូវសិក្សាបាទអញ្ចឹងយើងនឹងសិក្សាអំពី research question introduction to the research paper បាទដែលវាមាននៅ creating a problem statement research question significant goal objective purpose of the introduction នៅក្នុងអត្ថបទរបស់យើងដូចនៅក្នុងអត្ថបទដែលខ្ញុំចែករំលែកពីសិស្សចំនួនមុនអញ្ចឹងគឺនៅក្នុងអត្ថបទនៃការសិក្សាស្រាវជ្រាវវាមានអីគេ introduction part problem statement goal objective បាទជាដើមអញ្ចឹងបន្ទាប់មកចូលទៅដល់ផ្នែក literature review ដែលយើងសិក្សាជាជំហានតើអ្វីទៅគឺជា literature review what is literature review why do we need one
example of a list of review and meet with the group. Research tool part 1. So about using អំពីការប្រើប្រាស់បានន័យថាការស្រាវជ្រាវបែបគុណភាពឬក៏បែបបរិមាណគឺវាយើងត្រូវការប្រើប្រាស់ឧបករណ៍នៃការស្រាវជ្រាវគឺកម្រងសំណួរអញ្ចឹងអ្នកទាំងអស់គ្នានឹងរៀនអំពីការបង្កើតកម្រងសំណួរនៃការស្រាវជ្រាវសកម្មភាពបាទ questionnaire activity ដែលយើងត្រូវរៀបចំពីភាសាបាទដែលយើងត្រូវធ្វើអ្វីដែលយើងចង់បានបាទកម្រងសំណួរបែបណាយើងសួរទៅបានលទ្ធផលអីដើម្បី variable ធ្វើការវិភាគអញ្ចឹងអ្នកទាំងអស់គ្នាក៏នឹងត្រូវប្រើប្រាស់ Google Form interview questionnaire ហើយក៏ដូចជាត្រូវប្រើប្រាស់ Excel ដើម្បីធ្វើការគណនាផងដែរទៅលើកម្រងសំណួរនៅក្នុងការសិក្សាស្រាវជ្រាវនៅលើផ្នែកនេះអញ្ចឹងនៅក្នុងផ្នែកទី2បន្តទៀតនៅក្នុងមុខវិជ្ជារបស់យើងដែលជា overall ឲ្យអ្នកទាំងអស់គ្នាបានដឹងហើយត្រូវធៀមបាទហើយធ្វើការសិក្សាបណ្ដាមានអ្វីខ្លះទៀតគឺពាក់ព័ន្ធជាមួយ interview and focus group discussion អាហ្នឹងគេហៅថា qualitative research ការស្រាវជ្រាវបែបគុណភាពគឺយើងត្រូវការធ្វើសម្ភាសន៍ដោយផ្ទាល់គឺមាន KI Key Information Interview ជាមួយ expert ឬមួយជាមួយពលរដ្ឋជាមួយអ្វីឬមួយក៏ទៀតគេហៅថា focus group discussion ដែលយើងហៅក្រុមនៃមនុស្សមក4នាក់5នាក់6នាក់ឬក៏8នាក់អីចឹងទៅបែងចែកជាក្រុមដើម្បីពិភាក្សាគ្នាដើម្បីស្វែងយល់មតិយោបល់ពហុគំនិតដើម្បីបានជាធាតុចូលនៅក្នុងការវិភាគនិងក្នុងការសិក្សារបស់យើងមួយក្រៅពីសិក្សាទាំងអស់នោះគឺវាជាផ្នែកមួយសំខាន់មួយទៀតដែលយើងនឹងត្រូវសិក្សាទៅលើ plagiarism plagiarism ជាផ្នែកមួយសំខាន់ផងដែរពីព្រោះថាការសិក្សាស្រាវជ្រាវវាជាកម្មវត្ថុនៃកម្មសិទ្ធិបញ្ញាការលួចនៅទស្សនៈការប្រើប្រាស់ទស្សនៈរបស់អ្នកដទៃវានឹងคล้ายទៅជាការលួចកម្មសិទ្ធិបញ្ញាវាជាប់បទទោសពាក់ព័ន្ធជាមួយនឹងផ្នែកបាទពេលខ្លះវាជាផ្នែកព្រហ្មទណ្ឌពេលខ្លះវាជាផ្នែកកិត្តិយស reputation credit risk ជាដើមដែលកើតឡើងពីពាក្យជាមួយនឹង plagiarism ដែរអ្នកសិក្សាស្រាវជ្រាវត្រូវមានការប្រុងប្រយ័ត្នជាពិសេស provide credit provide គុណតម្លៃទៅលើម្ចាស់អត្ថបទដើមឬអ្នកនិពន្ធថាយើង citation ពីគេណាមកដាក់ page ដាក់ទំព័របាទដាក់ឈ្មោះអ្នកនិពន្ធអត្ថបទយោងរបស់គេដើម្បីជៀសវាងនៅការplagiarism ដែលអាចកើតឡើងជាយថាហេតុណាមួយដោយចេតនាឬក៏អចេតនាក្តីចឹងតើអ្វីទៅវាជា plagiarism តើយើងប្រើប្រាស់ citation ដោយរបៀបណាតើយើងត្រូវស្វែងរកព័ត៌មានឲ្យគ្រប់ជ្រុងជ្រោយឲ្យមានភាពត្រឹមត្រូវយ៉ាងដូចម្តេចគឺយើងនឹងត្រូវធ្វើ exercise គ្រប់ទៅលើ plagiarism ជាដើមចឹង plagiarism អ្នកទាំងអស់គ្នាអាចទៅ free plagiarism online ក្នុង Google ទៅគ្រាន់តែយើងថាវាយ plagiarism ទៅវានឹង load link ឲ្យយើងដើម្បីជ្រើសរើសបើ plagiarism detector plagiarism ផ្សេងចឹងទៅហើយដើម្បីអ្នកទាំងអស់គ្នាបាទអាចប្រើប្រាស់បានអញ្ចឹង research tool ផ្នែកទី3គឺពាក់ព័ន្ធជាមួយ observation case study experimental method អញ្ចឹងយើងនឹងផ្ដោតទៅលើពាក់ព័ន្ធជាមួយនឹង literature review បាទទៅលើចំណុចនេះគឺពាក់ព័ន្ធជាមួយការអង្កេត case study ការសិក្សាពីករណីណាមួយឬក៏វិធីសាស្ត្រនៃការពិសោធន៍សម្រាប់វិស័យដែលពាក់ព័ន្ធទៅលើចំណុចនេះជាពិសេសគឺផ្នែកវិទ្យាសាស្ត្របាទរូបវិទ្យាគីមីវិទ្យាឬក៏ខាងគីមីចំណីអាហារខាងវិស្វករខាងសំណង់ខាងអីចឹងទៅខាងជីវសាស្ត្របាទគេត្រូវការធ្វើការ experimental sampling ចឹងការសិក្សាមុខវិជ្ជាមួយទៀតសោតគឺយើងក្រៅពីចំណុចទាំងអស់នោះគឺវាមាន sampling សួរថាតើកើតអីបានគេត្រូវការធ្វើការសិក្សាទៅលើគេថាសំណាក់គំរូតាំងពីព្រោះថាយើងមិនអាចសិក្សាទៅលើប្រជាពលរដ្ឋទាំងអស់ទូទាំងប្រទេស
ឬក៏សិក្សាទៅលើអ្វីមួយបានទាំងអស់ទេដោយសារតែពេលវេលាថវិកាបាទអញ្ចឹងគេត្រូវការធ្វើ sampling តើវិធីសាស្ត្រធ្វើគំរូសំណាក់យ៉ាងដូចនេះខ្លះទើបការសិក្សាស្រាវជ្រាវយើងអាចបញ្ជាក់អំពីភាពតំណាងថាយើងត្រូវការស្ទង់មតិទៅលើការបោះឆ្នោតឧទាហរណ៍តើគេអាចដឹងថាបេក្ខជនណាដែលមានប្រជាប្រិយភាពខ្លាំងគណៈបកណានឹងឈ្នះឆ្នោតគឺគេអាចធ្វើ sampling គេអាចដឹងអំពីប្រជាប្រិយភាពឬក៏អាចគណនាអំពីការឈ្នះនៅក្នុងការបោះឆ្នោតទៅលើបេក្ខជនឬក៏ទៅលើគណៈបកណាមួយបានផងដែរតាមរយៈការធ្វើគេហៅថាធ្វើសំណាក់ធ្វើបាទធ្វើសំណាក់ដ៏ត្រឹមត្រូវនេះវាអាចព្យាករណ៍សំណាក់បន្ទាប់មកយើងនឹងប្រឡងទៅលើមុខវិជ្ជា midterm របស់យើងបន្ទាប់ពីនោះមកគឺអ្នកទាំងអស់គ្នាទៅ preparing to conduct your research បាទក្រោយពី midterm សិក្សាមុខវិជ្ជាហើយគឺយើងបានទទួលប្រធានបទតាំងពីដើមទៅម្លេះបាទនៅសប្តាហ៍ក្រោយមួយទៀតគ្រាន់តែសប្តាហ៍នេះយើងនឹងឲ្យដឹងពីសំខាន់ឲ្យត្រៀមរៀបចំខ្លួនបែងចែកក្រុមបាទដើម្បីធ្វើការសិក្សាបន្ទាប់មកអ្នកទាំងអស់គ្នាត្រូវការអនុវត្ត questionnaire ទៅធ្វើយកគំរូតាំងឬក៏ទៅធ្វើសម្ភាសន៍ទៅលើប្រធានបទនៃការសិក្សាស្រាវជ្រាវរបស់ខ្លួនបន្ទាប់មកយើងនឹងសិក្សាអំពីតើវិភាគទិន្នន័យបែបបរិមាណដោយរបៀបណានិយមន័យរបស់វាហើយរបៀបដែលប្រើប្រាស់នៅក្នុង Excel បាទហើយ Advanced Research Methodology គេប្រើ program ដទៃទៀតដូចជា SPSS ឬ Stata ឬក៏ R បាទដែលជាអ្នកជំនាញដែលគេសិក្សាផ្នែកហ្នឹងអ្នកទាំងអស់គ្នាក៏អាចសិក្សាបានដែរប្រសិនបើព្យាយាមទៅសិក្សាអនឡាញក៏បាននេះក៏បានបាទប៉ុន្តែជាទូទៅក្នុង Advanced Excel គឺអាចប្រើប្រាស់សម្រាប់ការវិភាគទៅលើកម្រងសំណួរទាំងអស់ក៏បានហើយជាទូទៅសម្រាប់ Academic Research ជាទូទៅគេប្រើប្រាស់តែ Excel សម្រាប់ធ្វើការវិភាគអញ្ចឹង how to analyze qualitative data តើយើងត្រូវធ្វើវាយ៉ាងដូចម៉េចហើយ group exercise បាទអញ្ចឹងវាមាន group exercise ដែលត្រូវធ្វើវាបាទអញ្ចឹងនៅក្នុង qualitative data នេះជាទូទៅគេប្រើ program NVivo ដើម្បីធ្វើ coding ទៅលើកម្រងសំណួរទៅលើពាក្យសំខាន់ប៉ុន្តែជាវាកម្មវត្ថុនៅក្នុងការទិញ license អញ្ចឹង program NVivo មួយតម្លៃវា$800បាទ license វាអញ្ចឹង SPS តម្លៃវាដូចប្រហែល$1000នោះប៉ុន្តែសប្តាហ៍យើងដូចជាមានខ្លះ free ខ្លះយើងអាច hack បានអញ្ចឹងយើងមកវិធីសាស្ត្រទៅប្រើតាមហ្នឹងទៅតែសម្រាប់ qualitative data យើងអាចធ្វើកត់សម្គាល់ចំណុចសំខាន់ពាក្យគន្លឹះដែលយើងនឹងសិក្សាអញ្ចឹងបន្ទាប់មកទៀតគឺយើងនឹងបញ្ចប់នៅមុខវិជ្ជារបស់យើង how to write a research report and how to be an ethical researcher តើត្រូវទៅសេរបាយការណ៍ស្រាវជ្រាវមួយដោយរបៀបណាហើយត្រូវធ្វើយ៉ាងណាដើម្បីខ្លាយទៅជាអ្នកស្រាវជ្រាវប្រកបដោយក្រមសីលធម៌មួយរូបបាទអញ្ចឹងពាក់ព័ន្ធជាមួយរបស់យើងគឺ graduate research poster presentation research paper ដែលយើងត្រូវធ្វើបាទអញ្ចឹងបញ្ចប់មុខវិជ្ជាអ្នកមួយនេះអ្នកទាំងអស់គ្នាគឺមានមូលដ្ឋានគ្រឹះសម្រាប់សរសេរនិក្ខេបបទនៃសារណារបស់ខ្លួនតែម្ដងបាទមានសំណួរអីទេពាក់ព័ន្ធជាមួយនឹង course syllabus របស់យើងនេះអញ្ចឹងអ្នកទាំងអស់គ្នាអាចទៅមើលបន្ថែមហើយសភៅមើលប៉ុណ្ណឹងក៏អត់គ្រាន់ដែរ7 8ក្បាលហ្នឹងបាទក្នុងវិស័យស្រាវជ្រាវអ្នកទាំងអស់គ្នាបាទអាចទៅ search នៅក្នុង Google ក្នុង YouTube ទៅលើកម្មវត្ថុនៃកិច្ចការស្រាវជ្រាវប៉ុន្តែការស្រាវជ្រាវវាមានមូលដ្ឋានតែមួយมันផ្ដោតទៅលើសភៅក្បាលណាមួយទេគឺវាអាស្រ័យទៅលើប្រភេទប្រធានបទដែលយើងនឹងធ្វើការសិក្សាប៉ុន្តែវាមានគំរូតាំងតែមួយវិធីសាស្ត្រតែមួយបាទសូមបាទប៉ុណ្ណឹងខ្ញុំហៅវត្តមានបន្តិចសិនខ្ញុំនៅតែព្រៀនមិនចេញ
បាទអញ្ចឹងខ្ញុំសូមហៅវត្តមានបន្តិចសិនពងមករា បាទគ្រូកងមករា បាទខួនសុវណ្ណបុត្រខួនសុវណ្ណបុត្រងុនសុខៈ បាទលោកគ្រូសុខៈ មេងហៀងងុនមេងហៀងបាទងុនមេងហៀងអត់លឺទេណាបាទជឿននិមលជឿននិមលនងឡានី ចាលោកគ្រូនងឡានី បាទកំលីពោតកំលីអ្នកគ្រូកំលី បាទលោកគ្រូបាទ អូកំលីផុសហើយអូនេះក្នុងនេះផុសដែរបាទច្រឡំផុនទាលោកផុនទាផានសុផុន បាទជំរាបសួរលោកគ្រូមក បើរតនៈ បាទគ្រូខ្ញុំរតនៈ បើសាវឌី Ba lô khử nhóm xài đi. ភៀវផលី បាទលោកគ្រូ ភោគសម្បត្តិ បាទលោកគ្រូបាទ មាបញ្ញា បាទលោកគ្រូ មានវ៉ាន់ប៊ុនលីមានវ៉ាន់ប៊ុនលីបាទយិនសុកវាសនា ចាលោកគ្រូ បាទរឹករដ្ឋា បាទលោកគ្រូ ទៀមលីន បាទលោកគ្រូ សំសុគន្ធីសំសុគន្ធីសុកសំអល់ បាទលោកគ្រូបាទ ទឿវែងទឿវែង បាទគ្រូបាទបាទគ្រូបាទ អូខេជាងវុទ្ធា Cha cha lô crô cha. ហោមចរ៉ាត់ បាទលោកគ្រូ លេងមករា បាទលោកគ្រូ អានសុកហេង បាទលោកគ្រូ អៀងសុកហៀង បាទលោកគ្រូ បាទនៅក្នុង type of research គឺមាន link video update ពីចុងក្រោយពាក់ព័ន្ធជាមួយនឹង introduction ដែលអ្នកនរគ្នារៀនក្នុងថ្ងៃនេះមុននឹងចូលទៅដល់ប្រភេទដទៃទៀតអញ្ចឹងជា link video ដែលអ្នកទាំងអស់គ្នាត្រូវមើលហើយយើងអាចមើលហើយសប្តាហ៍ក្រោយរិស័យ Chị đẹp xin crô. Nhưng mà đẹp xoay ở đây mua được không? អត់ឃើញឈ្មោះនៅក្នុងกระดาษរបស់ខ្ញុំ À mày chán nhỏ bên xuống được crô. អូចាំមើលខ្ញុំឃើញនៅក្នុងដូចជាអត់មានចាំសួរលោកគ្រូវាសនាបាទចាំខ្ញុំតសេឈ្មោះនៅក្នុងនេះបន្ថែមកំណត់ត្រាទុកហើយជួយតាក់ទងលោកគ្រូវាសនាទៅជួយរិស័យបាទមានអ្នកអត់លើឈ្មោះទៀតទេ អត់ទៅមួយដែរ បាទឈ្មោះគេចេះស្ដាប់ខ្ញុំច្បាស់អត់ទេអ្នកទាំងអស់នេះស្ដាប់ច្បាស់អត់ទេ ច្បាស់លោកគ្រូ បាទអូខេអរគុណច្រើនចឹង course បាទលោក syllabus គ្រូច្បាស់ បាទអរគុណច្រើនអញ្ចឹងយើងបានយល់ដឹងអំពី course syllabus របស់យើងរួចទៅហើយយើងនឹងធ្វើការពិភាក្សាបន្តទៅលើប្រធានបទរបស់យើងទៅលើ link video ដែលខ្ញុំនឹង share បន្តិចទៀតនេះslide presentation យើងនឹងរំលឹកខ្លះៗនៅសប្តាហ៍ក្រោយអំពីអ្នកទាំងអស់គ្នាអាចមើលបដាទៅលើមេរៀនទី3គេហៅថា slide ទី3ដែលមានបកប្រែជាភាសាខ្មែរបាទ
ដើម្បីអ្នកទាំងអស់គ្នាមើលអំពី concept របស់វាយើងនឹងសិក្សាបន្ថែមទៅលើចំណុចទាំងអស់នោះបន្ថែមទៀតអញ្ចឹងខ្ញុំសូម share វីដេអូបាទខ្លីៗអញ្ចឹងនេះពាក់ព័ន្ធជាមួយ definition of research characteristic and purpose មួយចំនួនក្នុងអត្ថបទក្នុងឯកសារសិភៅរបស់យើងមានប៉ុន្តែនេះគ្រាន់តែជាផ្នែកមួយយើងអាចបាទសិក្សាទៅលើចំណុចនេះហើយនៅក្នុង type of research របស់យើងគឺមានខ្ញុំនឹង share បន្តិចទៀតទៅលើចំណុចនឹងបន្ថែមបាទអញ្ចឹងនៅក្នុងអត្ថបទរបស់យើងសូម share អត្ថបទបន្តិចដើម្បីអ្នកទាំងអស់គ្នាដឹងបាទអត្ថបទចុងក្រោយ type of research គឺជាអ្វីមួយដែលអ្នកទាំងអស់គ្នាចំណាយពេលវេលាបន្ថែមនៅក្នុងពេលទំនេររបស់ខ្លួនដើម្បីធ្វើការសិក្សាទៅតាម link វីដេអូទាំងអស់នេះបន្ថែមគឺត្រង់ទៅលើចំណុចដែលហៅថាទី1គឺនិយមន័យរបស់វាខ្លីៗសាមញ្ញប្រហែលជា8នាទីទេពីបណ្ឌិតមួយនៅប្រទេសតែបាទហើយបន្តមក introduction to research methodology យល់ថាតើអ្វីទៅជា research លក្ខណៈរបស់វាក៏ដូចជា purpose របស់វាបាទនៅក្នុងជា link វីដេអូក្នុងការបញ្យល់ខ្លីសាមញ្ញហើយក្នុងឯកសាររបស់យើងគឺគ្រប់ឯកសារគឺសុទ្ធតែមានទាំងអស់បាទក្នុងសៀវភៅពុម្ពរបស់យើងintroduction to research methodology និង research method lecture 1ហើយជា10ទំព័រជាងដើម្បីយល់ទេហើយក្រៅពីនោះគឺជា link ដែលអ្នកទាំងអស់គ្នាចំណាយពេលវេលាបន្ថែមរបស់ខ្លួនដើម្បីមើលហើយពេលខ្លះយើងអាចមើលនៅក្នុងថ្នាក់រៀនពេលខ្លះអ្នកទាំងអស់គ្នាត្រូវព្យាយាមមើលបន្ថែមដើម្បីយល់ដឹងអំពីថាតើការសិក្សាស្រាវជ្រាវវាមានអីខ្លះហើយវាមានប្រភេទអីខ្លះកើតអីបានជាវាខុសៗគ្នាបាទវិធីសាស្ត្រក៏វាខុសគ្នាទៅតាមនឹងផងដែរអញ្ចឹងក្នុងអត្ថបទនេះគឺអ្នកទាំងអស់គ្នាមាននៅក្នុង Telegram របស់យើងហើយបាទចឹងអ្នកទាំងអស់គ្នាជួយស្ដាប់បទអត្ថាធិប្បាយរបស់ស្រីបណ្ឌិត Wambugu ដែលគាត់និយាយអំពីចំណុចខ្លីតើអ្វីទៅគឺជា research បាទមាន research discipline research philosophy element of scientific research and methodology a little bit on it and then we move បន្ទាប់មកយើងនឹង move ទៅលើផ្នែកដទៃទៀតបាទអញ្ចឹងខ្ញុំនឹងឲ្យយល់ concept បន្តិចផ្នែកនេះសិនបានយើងចូលទៅក្នុង slide មេរៀនរបស់យើងបន្តបាទ Conducting research. Feel free to ask any question regarding today's lesson on the comment section. Welcome. ស្ដាប់ឮសំឡេងទេឮសំឡេងវីដេអូអត់ទេលើបាទអញ្ចឹងយើងស្ដាប់បានជា15នាទីជាមស្ដាប់ណាបាទភាសាអង់គ្លេសក៏ត្រូវតែចេះដែរក្នុងវិស័យស្រាវជ្រាវពីព្រោះអត្ថបទនៃការស្រាវជ្រាវរបស់យើងពីច្រើនគឺជាភាសាអង់គ្លេសអត្ថបទភាសាខ្មែររបស់យើងគឺមានកម្រិតសម្រាប់និស្សិតសាកលវិទ្យាល័យផ្សេងជាទូទៅការសរសេរនិក្ខេបបទសារណារបស់គាត់ក៏ជាភាសាអង់គ្លេសផងដែរអញ្ចឹងកម្មវត្ថុរបស់យើងត្រូវពង្រឹងភាសាអង់គ្លេសបន្ថែមទៀតផងដែរ To our class today
today we are going to discuss the basics of research, and we are going to look at definition, characteristics of scientific research, and purpose of research. Welcome. The learning outcomes for this lesson are that at the end of this lesson, you should be able to, 1, explain the concept of research, discuss the characteristics of research, and 3, explain the purpose of research. Now let us look at the first outcome, where you are supposed to explain the concept of research. When this day Before we define the មិញហ្នឹងយើងឃើញ slide ពាណិជ្ជកម្ម Grammarly អញ្ចឹងអ្នកទាំងអស់គ្នាចូលព្យាយាមវាយទៅក្នុង Google ទៅយើង install Grammarly ហ្នឹងគឺជា tool មួយមាន free មួយទៀតយើងត្រូវតែ subscribe វាដែលត្រូវបង់លុយ payment ប្រចាំខែ Grammarly វាជួយឲ្យយើងសរសេរគឺពាក់ព័ន្ធជាមួយនឹងទម្រង់វេយ្យាករណ៍ជាមួយនឹងទម្រង់ពាក្យបាទហើយនឹងទម្រង់របស់វាអញ្ចឹងអ្នកទាំងអស់គ្នាប្រើ Grammarly សម្រាប់ធ្វើកិច្ចការស្រាវជ្រាវសម្រាប់សរសេរនេះគឺជារឿងសំខាន់បាទជារឿងសំខាន់មួយទៀតផងដែរដែលបាទត្រូវដឹងបាទអញ្ចឹងត្រូវមាន tool ខ្លះអញ្ចឹងយើងស្រាប់បន្តអញ្ចឹងតើមានអ្វីខ្លះនៅក្នុង term research នេះ The term research, think about terms or words that have prefix re. For instance, rebuild, reheat, repackage, rewrite, reappear, etc. Give more examples. I would want to ask, what does this re signify? I am sure you have said it signifies again, meaning that if you say rebuild, it means there was a building, but now you are rebuilding again. That is the same case with the term research. When you look at research, just like the words mentioned, it has a prefix re. This prefix means again and again. It therefore means to research is to search again and again. There is a repetition of search. The next question we may need to ask is, what are we searching? The simple answer to this question is that we are searching for knowledge. We also need to ask ourselves, why are we searching for knowledge? We are searching for knowledge to fill a gap between what is and what ought to be. I hear someone asking, did you say a gap? Yes, we have said that we are searching for knowledge to fill a gap between what is and what ought to be. Now, let us take a minute and think about this statement. Imagine every aspect of human behavior has a problem. This problem is replicated in the society. That means in the society there are problems, there are problems, and there will be problems. Now, what ought to be? Searching. ដោយសារតែវីដេអូនេះវាមានលក្ខណៈសាមញ្ញងាយស្រួលហើយអ្នកទាំងអស់គ្នាអាចមើលបានហើយស្ដាប់ម្ដងហើយម្ដងទៀតបាទដោយសារតែខ្ញុំអត់ធ្វើ pre-record វីដេអូអញ្ចឹងយើងចង់បញ្ជាក់ថាការស្រាវជ្រាវគឺជាអ្វីការស្រាវជ្រាវអ្នកទាំងអស់គ្នាអាចកត់ត្រាតាមបទពិសោធន៍នៃការសិក្សារបស់ខ្ញុំបាទជិត20ឆ្នាំមកហើយក្នុងវិស័យស្រាវជ្រាវរៀនរហូតដល់អនុវត្តជា researcher ការស្រាវជ្រាវយើងអាចឲ្យនិយាយសាមញ្ញពីខ្លីថាគឺការស្វែងរកការពិតអញ្ចឹងគឺការស្រាវជ្រាវបាទ research ដូចតែគាត់បានលើកឡើងបាញ់មិញពាក្យថា re គឺឡើងវិញអញ្ចឹងយើងស្វែងរក search បាទណា searching for something ស្វែងរកអ្វីមួយយើងស្វែងរកវាម្ដងហើយម្ដងទៀតបាទន័យថា
ស្វែងរកការពិតទៅលើអ្វីមួយអញ្ចឹងគេហៅថា research អញ្ចឹងបញ្ហាដែលកើតឡើងវាទាមទារឲ្យយើងធ្វើការសិក្សាស្រាវជ្រាវនេះហើយគឺជានិយមន័យនៃពាក្យថា research អញ្ចឹងយើងត្រូវស្វែងរកចំណេះដឹងអញ្ចឹងដូចគាត់លើកឡើងសូមជួយបិទសំឡេងផង លោកគ្រូអធិស្ឋានអាចសុំសួរសំណួរតិចបានទេលោកគ្រូ បាទជឿបាទ ខ្ញុំចង់សួរថា research ពាក្យថា research និងពាក្យ search ហ្នឹងវាខុសគ្នាឬក៏វាផ្សេងវាដូចគ្នាគ្រូ ពាក្យ research ហើយនិងពាក្យ search វាខុសគ្នា បាទលោកគ្រូខុសគ្នាមិនទេគ្រូសូមជួយ បាទមួយ research មួយ search បាទមួយស្វែងរក បាទការសិក្សាស្រាវជ្រាវបាន research ហ្នឹងបានន័យថាយើងស្វែងរកបញ្ហាភាពក្រីក្រអញ្ចឹងអ្នកស្រាវជ្រាវផ្សេងៗនៅលើពិភពលោកនៅតែស្រាវជ្រាវហើយស្រាវជ្រាវទៀតបានស្រាវជ្រាវមិនចេះចប់ភាពក្រីក្រឧទាហរណ៍បាទនឹង research ទៅលើកម្មវត្ថុណាមួយបាទលោកគ្រូបាទអរគុណ អញ្ចឹងវាគឺជា repetition of search បានថាវាជាការរំលឹកឡើងវិញនៃការស្វែងរកនៅបញ្ហានិងដំណោះស្រាយទៅតាមផ្នែករបស់វានីមួយៗអញ្ចឹងដោយកើតអីបានជាយើងមាន literature review ការសិក្សាអំពីប្រព័ន្ធអប់រំឧទាហរណ៍ថាអ្នកទាំងអស់គ្នាទីនឹងទៅការសិក្សាប្រព័ន្ធអប់រំហ្នឹងអញ្ចឹងយើងទៅស្វែងរកនៅអត្ថបទចុះផ្សាយនៃការសិក្សាស្រាវជ្រាវកន្លងមកស្ដីអំពីការអប់រំអញ្ចឹងយើងទៅធ្វើ research ម្ដងទៀតទៅលើអភិបទការអប់រំដដែលណាតែយើងនឹងរកអ្វីខុសពីគេបាទអញ្ចឹងទៅលើផ្នែកដែលយើងចាក់មុំរបស់វាអញ្ចឹងយើងផ្អែកទៅលើឯកសារយោងឯកសារស្រាវជ្រាវទាំងអស់នោះទើបយើងកំណត់ប្រធានបទថ្មីរបស់យើងបាទអញ្ចឹងបានតែអ្នកនរគ្នារៀនហើយកាត់អីតើខ្ញុំទៅរៀន Master ឬក៏ PhD តើខ្ញុំទៅរកប្រធានបទណាបើគេស្រាវជ្រាវអស់ហើយគឺថាស្រាវជ្រាវមិនចេះចប់ទេគឺយើងនៅតែអាចទៅសេអ្វីដែលថ្មីបាទអញ្ចឹងតាមរយៈ gap គឺស្វែងរកនៅចំណេះដឹងបាទ The simple answer to this question is that we are searching for knowledge. We also need to ask ourselves, why are we searching for knowledge? We are searching for knowledge to fill a gap between what is and what ought to be. I hear someone asking, did you say a gap? Yes, we have said that we are searching for knowledge to fill a gap between what is and what ought to be. Now, let us take a minute and think about this statement. Imagine every aspect of human behavior has a problem. This problem is replicated in the society. That means in the society there are problems, there are problems, and there will be problems. Now, okay. ចឹងមូលហេតុដែលយើងធ្វើ research គឺយើងកំពុងតែស្វែងរកនៅចំណេះដឹងដើម្បីបំពេញគម្លាតរវាងថាអ្វីទៅថា what is and what ought to be តើអ្វីទៅតើអ្វីជាអ្វីតើគួរតែជាអ្វីអញ្ចឹងគឺចង់សម្ដៅទៅលើថារាល់ផ្នែកទាំងឡាយនៃអកប្បកិរិយារបស់មនុស្សគឺវានៅបញ្ហាហើយវាឆ្លុះបញ្ចាំងនៅក្នុងសង្គមតែម្ដងនៅក្នុងសង្គមគឺវាមានបញ្ហាហើយកំពុងបញ្ហាដែលកំពុងកើតឡើងហើយបញ្ហានឹងនៅបន្តកើតមានឡើងអញ្ចឹងបញ្ហាក្នុងសង្គមបញ្ហាខ្លះគឺវាបានកើតឡើងរួចទៅហើយវាបានកំពុងតែកើតឡើងហើយវានឹងកើតឡើងជាដដែលដែលយើងត្រូវការសិក្សាស្វែងរកនៅដំណោះស្រាយថ្មីទៅលើបញ្ហាអស់នោះបញ្ហាសុខភាពបានន័យថាមនុស្សរាប់ពាន់ឆ្នាំមកហើយគឺមានបញ្ហាសុខភាពនៅតែជាបញ្ហាតើមានថ្នាំឱសថព្យាបាលណាដើម្បីកុំឲ្យមនុស្សស្លាប់បាននេះគឺវាអត់មានតែអាចជួយឲ្យមនុស្សមានសុខភាពល្អព្យាបាលជំងឺកាពះជំងឺស្រោតដៃជើងជំងឺផ្សេងដែលកុមារកើតមកគឺគាត់មានវ៉ាក់សាំងការពារអុចស្វាយវ៉ាក់សាំងការពារផ្សេងដើម្បីបញ្ជៀសនៅគេហៅថាអត្រាមរណភាពឬក៏អត្រានៃការឆ្លងរបស់គាត់តាំងពីកុមារមកម្លេះនេះគឺផ្អែកទៅលើការស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រអញ្ចឹងបញ្ហារបស់មនុស្សជាតិដែលកើតឡើងហើយកើតទៀតហ្នឹងអញ្ចឹងវាមានបញ្ហាបន្តអញ្ចឹងដំណោះស្រាយចេះតែបន្តកើតមានជានិច្ច
ដោយការពីមុនអញ្ចឹងយើងមានវិធីសាស្ត្រណាដើម្បីជួបជុំគ្នាដើម្បីរៀនគឺយើងត្រូវទៅថ្នាក់រៀនបើយើងចង់រៀនពីសាលាបរទេសយើងត្រូវទៅធ្វើដំណើរទៅក្រៅប្រទេសដើម្បីរៀននេះពេលបច្ចុប្បន្ននេះដោយសារតែអ៊ីនធឺណិតបច្ចេកវិទ្យាព័ត៌មានវិទ្យាបានអនុញ្ញាតឲ្យយើងអាចរៀននៅតាមប្រព័ន្ធអនឡាញតាមផ្ទះរៀនខ្លួនមិនបាច់ទៅសាលាក៏បានយើងចង់រៀនពីប្រទេសណាក៏បានយើងចង់រៀនពីអ្នកប្រាជ្ញណាក៏បានគឺដោយសារតែបច្ចេកវិទ្យាព័ត៌មានអ៊ីនធឺណិតអនុញ្ញាតឲ្យយើងនឹងធ្វើការសិក្សាស្រាវជ្រាវរៀនសូត្រពីគ្រប់ទីកន្លែងទាំងអស់នៃពិភពលោកអញ្ចឹងការស្វែងរកនៅចំណេះដឹងកាន់តែមានភាពងាយស្រួលឡើងនេះក៏ដោយសារតែការអភិវឌ្ឍនៃវិស័យស្រាវជ្រាវបាទនៃវិទ្យាសាស្ត្រដែលគេអាចអភិវឌ្ឍនៅបច្ចេកវិទ្យាអ៊ីនធឺណិតបច្ចេកវិទ្យាព័ត៌មានវិទ្យាក៏ដូចជា develop software ដើម្បីយើងប្រើប្រាស់នេះហៅថាផ្នែកនៃ research and there will be problems. Now, what is this problem that we are talking about? A problem does not mean when things are going bad, but it is any situation that makes the researcher ask him or herself why. Therefore, even when things are going on well, the researcher asks why. Let's give an example. If a government has implemented a project in your community and there is high uptake of that project, you would want to find out why. Using the same example, imagine the same government has implemented a project in your community and the uptake is very low. Again, you may want to ask the reasons why. Therefore, a why means there is a gap that calls for investigation, and that investigation is research. That is why we have stated that a gap is a discrepancy between the way things are, or the way we know them as normal, and how they ought to be. We have stated បាទបញ្ហាa problem does not mean when things are going bad បញ្ហាវាមិនសំដៅតែទៅលើថានៅពេលដែលអ្វីទាំងអស់ហ្នឹងវាអាក្រក់ទេប៉ុន្តែ a problem situation that make the researcher ask him or herself why បញ្ហាគឺនៅត្រង់ថាអ្នកស្រាវជ្រាវហ្នឹងគាត់សួរសំណួរបាទនៅក្នុងស្ថានភាពណាមួយបញ្ហាណាមួយធ្វើឲ្យអ្នកស្រាវជ្រាវសួរសំណួរចំពោះខ្លួនឯងអ្វីដូច្នេះហើយបានជា even when things are going on well the researcher ask why បាទន័យថាទោះបីជាអ្វីគ្រប់យ៉ាងវាល្អក៏ដោយអញ្ចឹងអ្នកស្រាវជ្រាវគាត់ព្យាយាមសំណួរថាហេតុអ្វីបាទដូចគាត់លើកឧទាហរណ៍នេះអញ្ចឹងប៉ុន្តែខ្ញុំអាចលើកឧទាហរណ៍ផ្សេងឲ្យអ្នកទាំងអស់គ្នាបាទស្ដាប់អញ្ចឹងបញ្ហារឿងវិបត្តិ COVID-19 ជាមួយ COVID-19 នៅក្នុងប្រទេសកម្ពុជារបស់យើងបញ្ហាបានបណ្ដាលឲ្យកម្មករក្រៅប្រព័ន្ធរបស់យើងបាត់បង់ការងារប៉ះពាល់ទៅដល់ជីវភាពអញ្ចឹងអ្នកសិក្សាគឺសួរថាហេតុអីបាទគឺដោយសារតែការបិទរោងចក្រ business disruption ដោយសារ COVID lockdown បាទការរាំងខ្ទប់បិទខ្ទប់ជាដើមជាងថាតើធ្វើយ៉ាងណាដើម្បីដោះស្រាយអញ្ចឹងយើងអាចសិក្សាអំពី policy រឿងការគ្រប់គ្រងអនាម័យការចាក់វ៉ាក់សាំងផ្នែកសុខាភិបាលអញ្ចឹងវិធានការវាមានវិធានការរដ្ឋបាលវិធានការសុខាភិបាលវិធានការសង្គមកិច្ចវិធានការហិរញ្ញវត្ថុរបស់រដ្ឋាភិបាលអញ្ចឹងរដ្ឋាភិបាលបានធ្វើអីគេមកបញ្ចេញ Tech Transfer Program ដើម្បីជួយទៅដល់កម្មករដែលការងារធ្វើការពីឆ្លងជំងឺ COVID ជាពិសេសគឺសម្ដៅទៅលើអ្នក ID4 1 ID4 2អញ្ចឹងសួរថាអ្នកដែលពីមុនវាអត់ទាន់ក្រឥឡូវវាអត់មានបាន ID4 ទេប៉ុន្តែវានៅធ្លាក់ក្នុងក្រហើយអត់ការងារធ្វើអត់អីចាអត់បានចូលទៅក្នុងកញ្ចប់ហ្នឹងទេដោយសារអត់មាន ID4 តែត្រូវដោះស្រាយយ៉ាងម៉េចនោះហើយគឺជាកម្មវត្ថុនៃការសិក្សាស្រាវជ្រាវអញ្ចឹងបានជា UNDP ឬក៏អង្គការស្ថាប័នអន្តរជាតិដទៃទៀតដូចជា ADB ធ្វើការសិក្សាស្រាវជ្រាវពីផលប៉ះពាល់ទៅលើវិធានការនៃការឆ្លើយតបរបស់រដ្ឋាភិបាលតើមានផលប៉ះពាល់ជាវិជ្ជមាននិងអវិជ្ជមានអ្វីខ្លះបាទនេះគេហៅថាការធ្វើការសិក្សាស្រាវជ្រាវអ្នកទាំងអស់គ្នាមានសំណួរអីតើនេះឡើយហ្នឹងមុនយើងបន្តទៅទៀតបាទ
somebody លោកមករា សួស្តីសាប់ខ្ញុំលើទេណា លើលោកគ្រូលើ ចាប់លើលោកគ្រូប៉ុន្តែអត់មានសំណួរទេលោកគ្រូបាទ អត់មានប្រណូលោកគ្រូ ណាបាទអញ្ចឹងនេះគឺជាបុព្វហេតុនៃការធ្វើការសិក្សាស្រាវជ្រាវអញ្ចឹងយើងបន្ត that a gap is a discrepancy between the way things are or the way we know them as normal and how they ought to be. Therefore, a gap now is the research problem. We have to find answers to these problems. The other question we ask ourselves is, how do we find answers to these problems? We find answers by collecting data, analyzing data, writing a report, and disseminating the findings to your audience. This constitutes the answer or answers to បាទអញ្ចឹងបានជាពាក្យថា gap ហ្នឹងគឺថាវាជាគម្លាតមួយនៅក្នុងបញ្ហានៃការស្រាវជ្រាវជាទូទៅដែលស្វែងរកចន្លោះប្រហោងនៅក្នុងផ្នែកនៃចំណេះដឹងអញ្ចឹងយើងត្រូវការស្វែងរកចម្លើយចំពោះបញ្ហាទាំងអស់នោះថាគោលដោយរបៀបណាអញ្ចឹងបានជាយើងជាស្វែងរកចម្លើយដោយប្រមូលនៅទិន្នន័យវិភាគនៅទិន្នន័យសរសេររបាយការណ៍ក៏ដូចជាផ្សព្វផ្សាយនៅការស្វែងរកឃើញរបស់យើងទៅកាន់មហាជនទៅកាន់ policy maker ទៅកាន់ audience សំខាន់របស់យើង This constitutes the answer to the problem. This is what research is all about. អញ្ចឹងយើងស្វែងរកបានមិនន័យថាយើងប្រមូលទិន្នន័យទេឧទាហរណ៍ថាយើងចង់ដឹងអំពីផលប៉ះពាល់របស់ COVID-19 ទៅលើការអប់រំរបស់និស្សិតរបស់យើងអញ្ចឹងយើងទៅព្យាយាមប្រមូលទិន្នន័យឧទាហរណ៍ថាប្រមូលទៅលើនិស្សិត 2000 នាក់អញ្ចឹងយើងឃើញថានៅក្នុងដំណាក់កាល COVID នេះគឺមាននិស្សិតបោះបង់ការសិក្សាចំនួន 500 នាក់អញ្ចឹងដទៃទៀតគឺព្យួរអ្នកខ្លះបោះបង់តែម្ដងធ្វើចំណាក់ស្រុកបាទអ្នកខ្លះទៅធ្វើស្រែចម្ការឡើងវិញឧទាហរណ៍ចឹងចោះអញ្ចឹងផ្អែកទៅលើទិន្នន័យដែលយើងប្រមូលបានពីលើធ្វើចំណាក់ហ្នឹងអញ្ចឹងយើងមានសំណួរមូលហេតុអីគាត់បោះបង់ការសិក្សាកត្តាអ្វីខ្លះដែលជាឥទ្ធិពលទៅលើគាត់បាទអញ្ចឹងគាត់មកពីប្រភពណាមកពីខេត្តណាអញ្ចឹងយើងអាចសិក្សាអំពីតថភាពជារួមពីទិន្នន័យរបស់យើងដែលប្រមូលហ្នឹងក្រៅយើងប្រមូលទៅក្នុងចំណោមនិស្សិត 2000 នាក់មានមកពីខេត្តចំនួន 1000 នាក់ 24 ខេត្តក្រុង 1000 នាក់ទៀតនៅក្នុងទីក្រុងទីប្រជុំជនបាទអញ្ចឹងចោះអញ្ចឹងវាមាន data អញ្ចឹងតែយើងរកឃើញថាអ្នកអត្រានៃការបោះបង់របស់និស្សិតគឺជាអ្នកមកពីជនបទអញ្ចឹងយើងរកមូលហេតុអីទៀតសំណួរតែយើងរកឃើញទិន្នន័យរបស់យើងយកមកវិភាគទៅរកឃើញថានិស្សិតមកពីជនបទទាំងអស់ហ្នឹងគឺដោយសារតែគាត់មកទីក្រុងភ្នំពេញគាត់ត្រូវជួលផ្ទះស្នាក់នៅទី2គាត់ត្រូវរកការងារក្រៅមកដើម្បីធ្វើការអញ្ចឹងដំណាក់កាល COVID-19 នេះធ្វើឲ្យគាត់ហ្នឹងបាត់បង់ការងារធ្វើហើយគាត់មិនមានលទ្ធភាពនៅក្នុងការជួលផ្ទះបាទហើយនឹងចិញ្ចឹមជីវភាពរបស់គាត់ទេតម្រូវឲ្យគាត់បោះបង់ការសិក្សាត្រឡប់ទៅស្រុកកំណើតវិញឧទាហរណ៍បាទអញ្ចឹងការអីបានយើងអាចអំណាចអញ្ចឹងគឺផ្អែកទៅលើការប្រមូលទិន្នន័យរបស់យើងបាទទើបយើងអាចធ្វើការវិភាគហើយធ្វើរបាយការណ៍មួយហើយបែងចែកវាផ្ដល់ជាដំណោះស្រាយធ្វើថារដ្ឋាភិបាលត្រូវធ្វើយ៉ាងម៉េចដើម្បីជួយនិស្សិតដែលបោះបង់ការសិក្សាព្រោះតែជីវភាពបាទសាកលវិទ្យាល័យសាលាឬក៏រដ្ឋហើយមានវិធានការយ៉ាងណាដើម្បីឲ្យពួកគាត់នឹងក្រោយពីបោះបង់ការសិក្សាមានឱកាសត្រឡប់មកចូលក្នុងប្រព័ន្ធអប់រំមកវិញបាទអញ្ចឹងត្រូវមានគេថា promotion ឬក៏មានវិធានការយ៉ាងណាដើម្បីផ្សព្វផ្សាយឬក៏លើកទឹកចិត្តយ៉ាងនេះដែរនេះគឺជាបញ្ហាកម្មវត្ថុនៃការសិក្សាហើយបាទ the problem and this is what research is all about. Note the following regarding research. We conduct research because there is a problem. We go to the field to collect data, to analyze, to write a report and disseminate the findings because there is a problem we needed to find solutions to. And that is why we have said
research comes from research. We are continuing to search for knowledge. Number two, note that research is problem-driven, not topic-driven. This means that again, we conduct research because there is a problem and this problem is well documented. So you do not go to the field to conduct research out of hearsay or out of something you have experienced, but it is not anchored on any data, but you conduct research because there is a problem. That is why we say research is problem-driven. Finally, research problem must be documented. That is, it must be anchored on data. Always remember that research reports are public documents which can be scrutinized by anyone. Meaning that once you have your document in a research institution or a library, anyone would be able to look at your document and scrutinize the kind of research that you have done. Now, with that background, then how do we define research? Different scholars define it differently, but they all bring out the idea that research is search for knowledge to fill a gap. This is Sana. When I first met Sana, she told me about how she was failing the IELTS test. And in just 1 month of preparation, we were able to help her get a band 8.5 overall. That is an unbelievable achievement in just 1 month. But what I want to do in this class, I define research as an objective, systematic, and scientific investigation of a problem. Through collection, analysis, and interpretation of data in order to gain understanding about a phenomena. Someone may be wondering, this definition has very many new words that needs to be explained exactly, and I will start with explaining them. The first new one is phenomena. When we talk about phenomena in research, we are talking about an object of investigation. It is what the researcher is interested in investigating. This may be a program, a project, a policy, a school, an institution, or an organization, etc. Ba. ចឹងវាពាក់ព័ន្ធជាមួយនឹងគេថាបាតុភូតមួយវាគឺជាកម្មវត្ថុនៃការស៊ើបអង្កេតនៃការសិក្សាស្រាវជ្រាវវាជាអ្វីមួយដែលអ្នកស្រាវជ្រាវចាប់អារម្មណ៍នៅក្នុងការធ្វើការអង្កេតឬក៏ការស្វែងរកបានអង្កេតតាមដានវាប្រហែលជាស្ដីអំពីកម្មវិធីណាមួយដែលរដ្ឋាភិបាលដាក់ទៅឬក៏សាលាបានដាក់ទៅ program ឬក៏ជាគម្រោងណាមួយក៏គោលនយោបាយណាមួយឬក៏ស្ដីអំពីស្ថាប័នសាលាណាមួយអង្គការណាមួយជាចោះឧទាហរណ៍ policy ឆ្លើយតបជាមួយនឹងការស្ដារនៅឡើងវិញនៃសេដ្ឋកិច្ចក្នុងវិស័យទេសចរ COVID-19 អញ្ចឹងរាជរដ្ឋាភិបាលដូចដែលមានក្រសួងទេសចរជាដើមបានបង្កើតនៅផែនការ5ឆ្នាំដើម្បីស្ដារវិស័យទេសចរត្រឡប់មកវិញ 2020-2025 ក៏ដូចជាមានវិធានការនៅក្នុងការអូខេក្រោយការសិក្សាហើយវិធានការថាផ្ដល់ប្រាក់កម្ចីហិរញ្ញប្បទានតាមរយៈធនាគារ SME Bank ធនាគារSME Bank តាមរយៈការសហការជាមួយធនាគារដទៃទៀតផ្ដល់គេហៅថាហិរញ្ញប្បទានក្នុងអត្រាការប្រាក់ទាបក្នុងអត្រាការប្រាក់ 6.5% ដល់អ្នករកស៊ីក្នុងវិស័យបដិសណ្ឋារកិច្ចទាំងអស់ហ្នឹងឲ្យអាចចាប់ផ្ដើមមានដើមទុនត្រឡប់មកពង្រីកសកម្មភាពអាជីវកម្មរបស់ខ្លួនត្រឡប់មកវិញនឹងក៏ជាការឆ្លើយតបមួយដែរដោយសារអីដោយសារមូលហេតុឃើញថាអូកង្វះខាតនៃថវិកាក្រុមហ៊ុនអាជីវកម្មដែលរកស៊ីក្នុងវិស័យសន្តាគារភោជនីយដ្ឋានបដិសណ្ឋារកិច្ចទាំងអស់នោះបានបិទទ្វារបានរងគ្រោះយ៉ាងដំណំទទួលខាតបង់យ៉ាងខ្លាំងពេលខ្លះអាចចាប់ដើមឡើងវិញប៉ុន្តែខ្វះដើមទុនអញ្ចឹងបានជាត្រូវការsupport ផ្នែកហិរញ្ញវត្ថុការ
ដល់ប្រាក់កម្ចីមួយដែលមានអត្រាការប្រាក់ទាបហើយនឹងរំលោះដើមរយៈពេលប្រហែលខែរយៈពេល1ឆ្នាំ2ឆ្នាំអីចឹងទៅដើម្បីឲ្យគាត់អាចងើបត្រឡប់មកវិញនេះក៏ជាវិធានការនៃការសិក្សាស្រាវជ្រាវអញ្ចឹងក្រោយពីនោះទៀតវិធានការគោលនយោបាយហ្នឹងអ្នកស្រាវជ្រាវគឺចង់ដឹងតើប្រសិទ្ធភាពនៃការផ្ដល់ហិរញ្ញប្បទានទៅដល់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុសហគ្រាសនៅក្នុងវិស័យបដិសារកិច្ចទាំងអស់នោះក៏បានលទ្ធផលយ៉ាងណាអញ្ចឹងគឺទៅធ្វើបង្កេតក្នុងចំណោមគេទៅមើលតើមានក្រុមហ៊ុនទេសចរឬក៏អ្នករកស៊ីក្នុងវិស័យនេះប្រមាណបានទទួលហិរញ្ញប្បទានពីគម្រោងគេហៅថាធនាគារ SME Bank ហ្នឹងមានប្រមាណហើយបន្ទាប់មកតើអាជីវកម្មប្រកបក្រោយពីបានទទួលហិរញ្ញប្បទានហើយមានការវិវត្តយ៉ាងណាមានការប្រកួតប្រជែងយ៉ាងណានេះជាកម្មវត្ថុនៃការសិក្សាតទៀតណាបាទផ្នែកផ្សេងៗទៀតណា It is what the researcher is interested in investigating. This may be a program, a project, a policy, a school, an institution, or an organization, etc. Then we look at the term systematic. Systematic implies that research is developed and presented in a coherent manner. It is methodical based on laid out procedures. Another term we have mentioned is scientific. This implies that the process of research is conducted carefully, following specific steps and with specific objectives to solve the problem under consideration, and findings are based on investigation. And the last term is objective. This implies that research findings are not influenced by personal feelings, opinions, and attitudes. They are reported as they are or as you have found them in the field. Now, with that definition, now we look at our outcome 2, where we discuss the characteristics of scientific research. The first characteristic is specific or purposiveness. បាទអញ្ចឹងយើងដឹងថា research វាមាន objective របស់វាអញ្ចឹងរាល់ research នីមួយៗត្រូវកំណត់មាន clear research objective បាទ clear goal objective and research question អញ្ចឹងយើងនឹងសិក្សាបន្ថែមទៀតនៅលើចំណុចក្រោយអញ្ចឹងវាទៅមាន objective អញ្ចឹងចរិតលក្ខណៈរបស់ research វាមានអីគេខ្លះគឺ specific and purposiveness បានថាភាពច្បាស់លាស់ក៏ដូចជាប្រកបដោយគោលដៅAny good research must have a definite purpose and must be focused. A statement of the purpose of the study guide in the achievement of the research objective. បាទអញ្ចឹងវាសំខាន់ណាស់នៅក្នុងការកំណត់ប្រធានបទ research មួយត្រូវតែ specific ហើយប្រកបដោយគោលដៅណាបាទអញ្ចឹងមួយវិញទៀតវាមាន empirical បាទ empirical ហ្នឹងគឺជាការសិក្សាស្រាវជ្រាវមួយដែលផ្អោតទៅលើការអង្កេតក៏ដូចជាការវាស់វែងទៅលើបាតុភូត as directly experienced by the researcher ដូចដែលបានឆ្លងកាត់បទពិសោធន៍ផ្ទាល់ដោយអ្នកស្រាវជ្រាវ The result of research are based on real life experience អញ្ចឹងអា empirical ហ្នឹងលទ្ធផលនៃការស្រាវជ្រាវវាផ្អែកទៅលើគេហៅថាបទពិសោធន៍ជីវិតជាក់ស្ដែងជាដើម Any good research must have a definite purpose and must be focused. Any good research is very specific because it aims to achieve a particular purpose. Characteristic number 2, empirical. Research is based on observation and measurement of phenomena as directly experienced or observed by the researcher. The results of research are based on real-life experiences. Number 3, testability. A good research must be testable in terms of objectives and hypotheses developed. It is therefore your responsibility to ensure that your hypotheses and objectives are not too abstract and difficult to measure. Number 4, replicability. This means that the results of the research should be supported again and again when the research is repeated in other similar circumstances. Number 5,
precision and confidence. Precision reflects the degree of exactitude of the results based on the sample. How exact are you? And then confidence refers to the probability that our estimates are correct. In social science, our confidence level should be at least 95%. Another បាទនៅក្នុង research វាមាននៅចំណុចជាច្រើន ដូចថា research របស់យើងវាចាំបាច់ត្រូវតែអាចធ្វើតេស្តបានអញ្ចឹងការសិក្សាស្រាវជ្រាវដ៏ល្អមួយចាំបាច់ត្រូវតែអាចធ្វើតេស្តបាននៅក្នុងទម្រង់នៃគោលដៅក៏ដូចជាសមត្ថកម្មដែលយើងបានបង្កើតឡើងប្រសិនបើសមត្ថកម្មឬក៏គោលដៅរបស់យើងនឹងវាលក្ខណៈទលំទលាយពេកជាទ្រឹស្ដីខ្លាំងពេកហើយมันអាចធ្វើការវាស់វែងបានពិបាកនឹងវាស់វែងបានអញ្ចឹងការសិក្សាការអង្កេតលក្ខណៈវិទ្យាសាស្ត្ររបស់យើងនឹងវាមានលក្ខណៈខ្សោយបាទចឹងវាគ្រប់ជ្រុងជ្រោយបាទ replicability. This means that the result of the research should be supported again and again when the research is repeated in other similar circumstances. បានន័យថាវាគឺជាមធ្យោបាយមួយដែលថាលទ្ធផលរបស់នៃការស្រាវជ្រាវរបស់យើងគួរតែត្រូវបានគ្រប់គ្រងម្ដងហើយម្ដងទៀតនៅពេលដែលការស្រាវជ្រាវត្រូវបានអនុវត្តត្រឡប់មកវិញនៅក្នុងស្ថានភាពដទៃទៀត បាទដែលអាចដែលអាចបញ្ជាក់ឡើងវិញចឹងណាបាទហើយវាមានទី5ទី6គឺ precision and confidence ភាពត្រឹមត្រូវហើយនឹងភាពជាជាក់ precision ហ្នឹងគឺគេហៅថាភាពត្រឹមត្រូវដែលឆ្លុះបញ្ចាំងអំពីកម្រិតនៃគេហៅថា exactitude of the result នៃលទ្ធផលផ្អែកទៅលើ sample លើកម្ពុជាតាំងរបស់យើងបាទ ពេលយើងសិក្សាតើវាប្រសើរប៉ុណ្ណាតើវាត្រឹមត្រូវកម្រិតណាដូចជាកម្រិតនៃទំនុកចិត្តសំដៅទៅលើ probability នៃការវាយតម្លៃរបស់យើងថាត្រឹមត្រូវកម្រិតណាជាទូទៅនៅក្នុង research methodology level of confidence គឺ 95% គេយក risk នៃ error 5% អញ្ចឹងណាបាទអញ្ចឹងនៅក្នុង statistics ក្នុងការគណនា R របស់យើងហ្នឹងគឺ level of confidence របស់យើងគឺ 95% អាចយកជាការបាន objectivity គឺអាហ្នឹងគោលដៅដូចគ្នាគឺថាលទ្ធផលរបស់យើងគួរតែជាកម្មវត្ថុផ្អែកទៅលើព្រឹត្តិការណ៍ផ្អែកទៅលើតថភាពដែលឆ្លុះបញ្ចាំងដែលមានជាលទ្ធផលមកពីទិន្នន័យជាក់លាក់ហើយมันអាចពីគេហៅថាពីតម្លៃដែលយើងគេហៅថាដែលយើងសន្មត់ទុកជាមុនឬក៏តាមផ្លូវអារម្មណ៍នៃការយល់ឃើញរបស់យើងទេបាទថាយើងយល់ឃើញតែចេះអារម្មណ៍របស់យើងថាចេះអត់បានទេនៅក្នុងការស្រាវជ្រាវវាទៅជា objective គឺត្រូវតែផ្អែកទៅលើទិន្នន័យជាក់លាក់ច្បាស់លាស់ហ្នឹងគេហៅថា research បាទ And then confidence refers to the probability that our estimates are correct. In social science, our confidence level should be at least 95%. Another characteristic is objectivity. Our results should be objective based on facts resulting from actual data and not from our own subjective or emotional values. Number 7, generalizability. This refers to the scope of applicability of the research findings. The wider the range of applicability of the solutions generated by research, the more useful the research is. Number 8, parsimony. Dominance in Research being scientific does not mean that we have to be complicated. Parsimony refers to the simplicity of explaining the phenomena that occur and in the applications of solutions in the problem. Number 9, high ethical standards should be applied. Remember, as a social science, you are dealing with human beings. And therefore, the research should be conducted with high regard of your respondents' privacy and ensure that you assure them of confidentiality. And then finally,
another characteristic is problem driven. We have explained this, that research should be conducted because there is a problem. Finally, we now look at the purpose of research. The sole purpose of research is to explore, to describe, and to explain phenomena. What is to explore? Explore addresses the what question. Describe addresses the who, what, when, and where question. These three purposes of research gives us three types of research. And these are descriptive research, which aims at describing the characteristics of a population. That is, finding out the state of the population at a given point in time. Exploratory research is similar to basic research, which investigates a problem that is not well defined. And then finally, explanatory research builds on exploratory and descriptive research, where it goes further to determine causes and reasons. It also extends theory and principles, as well as to provide evidence to support or refute an explanation or a prediction. In your own free time, look at this question and justify the statement describing the character. បាទអញ្ចឹង research វាមានគោលដៅផ្សេងៗគ្នាអញ្ចឹងវាមានប្រភេទ type of research ដែលដូចទៅក្នុង link video ដែលបានបញ្ជាក់អ្នកទាំងអស់គ្នាអាចទៅមើលបន្ថែមប៉ុន្តែជាខ្លីៗត្រួសដែលគាត់បញ្យល់អំពី3ធម្មតាស្មើថាក្នុង research គឺ descriptive research គឺជាការសិក្សាបែបព័ត៌មានដែលមានគោលបំណងជាសំខាន់ទៅលើការព័ត៌មានទៅលើចរិតលក្ខណៈរបស់គេហៅថារបស់ sample របស់ population ហ្នឹងគឺសំដៅមិនមែនទៅលើប្រជាពលរដ្ឋទេ population ហ្នឹងទៅលើគម្រោងតាំងណាមួយព្រោះថាយើងនិយាយអំពីរថយន្តអញ្ចឹងរថយន្ត Mazda អញ្ចឹងប្រភេទរថយន្ត Mazda គឺជាគម្រោងតាំងបាទក្រុមហ៊ុនណាមួយអញ្ចឹងនិយាយអំពីជ័យអញ្ចឹងជ័យជាគម្រោងតាំងបាទផលិតផលសេវាកម្មជាគម្រោងតាំងសត្វថាគាររោងចក្រអាហ្នឹងជា population បាទនៅក្នុងទ្រឹស្ដីនៃ research បាទវាមិនមែនជាប្រជាពលរដ្ឋទេបាទអញ្ចឹងឧទាហរណ៍យើងរកឃើញអំពីថា finding out the what of the population ថាតើក្នុងគម្រោងតាំងរបស់យើងហ្នឹងពីចំនួនគេថាប្រជាជនរបស់យើងដែលយើងសិក្សាហ្នឹងវារកឃើញឲ្យខ្លះព្រោះតែយើងរកឃើញអំពីបាទពីភាពក្រីក្រអញ្ចឹងគម្រោងតាំងរបស់យើងសិក្សាទៅជាក្នុងតំបន់សិទ្ធិវិជ័យតំបន់កុមារចាក់សម្រាមតំបន់ចាក់សម្រាមយើងរកឃើញគម្រោងតាំងថាប្រជាពលរដ្ឋភិជាកុមារអីហ្នឹងគឺអត់ត្រូវបានរៀនសូត្រទេអត់បានទទួលការអប់រំទេដោយសារកត្តាជីវភាពបាទអញ្ចឹងអាហ្នឹងវាជាគម្រោងតាំងរបស់យើងឧទាហរណ៍យើងចោះpopulation កុមារចាក់សម្រាមហ្នឹងគឺជាគម្រោងតាំងរបស់យើងកុមារចាក់សម្រាមគឺបញ្ហាទៀតគឺការអប់រំរបស់គាត់ Exploratory research is similar to basic research which investigate a problem that is not well defined គឺយើង explore បានន័យថាការស្រាវជ្រាវបែប exploring បាទការរកឲ្យឃើញណាមួយគឺព្យាយាមស្វែងរកវាដូចជាទម្រង់នៃ basic research ដែលជាទូទៅអ្នកស្រាវជ្រាវនឹងគាត់ធ្វើការអង្កេតទៅលើបញ្ហាណាមួយដែលមិនត្រូវបានកំណត់ច្បាស់លាស់ឬក៏មានភាពត្រឹមត្រូវច្បាស់លាស់ឲ្យបានល្អជាងគាត់ទៅ explore វាបាទទៅរកមើលវាការស្រាវជ្រាវដើម្បីរកឲ្យឃើញបន្ថែមបាទមួយទៀតគឺជាទម្រង់នៃការស្រាវជ្រាវបែបពន្យល់វាត្រូវបានបង្កើតឡើងត្រូវបានសិក្សាឡើងផ្អែកទៅលើ exploratory and descriptive research បានន័យថាទៅលើការស្រាវជ្រាវបែប explore បែបស្វែងរកក៏ដូចជាព័ត៌មានដែលវាទៅបន្ថែមទៀតដើម្បីកំណត់អំពី cause and reason អញ្ចឹងដើម្បីកំណត់អំពីឫសគល់របស់វាក៏ដូចជាហេតុផលរបស់វាក៏ដូចជាការពង្រីកនៅ
ទ្រឹស្ដីឬក៏គោលការណ៍ផងដែរក៏ដូចជាផ្ដល់នៅគេហៅថា evidence ផុសតុកតាំងដើម្បីគ្រប់គ្រងឬក៏បដិទៅលើការបញ្យល់ក៏ដូចជាការព្យាករណ៍ណាមួយជាដើមនឹងគេហៅថាជាផ្នែកមួយនៃចរិតលក្ខណៈរបស់ research Characteristics of a population, that is, finding out the state of the population at a given point in time. Exploratory research is similar to basic research, which investigate a problem that is not well defined. And then finally, explanatory research builds on exploratory and descriptive research, where it goes further to determine causes and reasons. It also extends theory and principles, as well as to provide evidence to support or refute an explanation or a prediction. In your own free time, look at this question and justify the statement that research is a scientific process. We have come to the end of today's lesson. In this lesson, we have defined the term research. We have said that research has a prefix re, which means again and again. Therefore, research, we are researching. And what we are again and again searching is knowledge. We have thus defined research as search for knowledge. We have also explained the characteristics of scientific research. Among them, we have talked of purposiveness, parsimony, and problem-driven. Finally, we have discussed the three purposes of research as describe, explore, and explain phenomena. Thank you. Bye. Bàលោកគ្រូអ្នកគ្រូទាំងអស់គ្នាបងប្អូនទាំងអស់គ្នាអាច subscribe បាទនៅក្នុង link YouTube របស់គាត់ចឹងទៅអាចមើលវីដេអូបន្តដែលគាត់បរៀនបាទបន្ថែមប្រសិនបើយើងខ្វះចន្លោះមើលសភៅមើលអីយើងអាចស្ដាប់ស្រីបណ្ឌិតអំបញ្ញនឹងបន្ថែមដោយសារតែគេផលិតជា YouTube channel បាទលើ education ចឹងយើងអាចសិក្សាបន្ថែមដល់ទៅទៀតដើម្បីកាន់យល់ជំរឿននៃការសិក្សាស្រាវជ្រាវអញ្ចឹងថ្ងៃនេះយើងបានយល់ទៅហើយថានិយមន័យអំពីការសិក្សាស្រាវជ្រាវចរិតលក្ខណៈក៏ដូចជាប្រភេទនៃការសិក្សាស្រាវជ្រាវមួយចំនួនធំពីមួយអញ្ចឹងនៅម៉ោងបន្តនៅ session ក្រោយគឺនឹងសិក្សាអំពី research methodology តើអ្វីទៅជា research methodology បាទបន្ទាប់មកគឺយើងនឹងល្ងាចឡើងនឹងសិក្សាទៅលើទម្រង់ qualitative និង quantitative research តែម្ដងដើម្បីដឹងពីប្រភេទរបស់វាបាទអញ្ចឹងអ្នកទាំងអស់គ្នាមានសំណួរអីយើងអាចសម្រាប់15នាទីបាទបន្តិចទៀតអញ្ចឹងមានសំណួរអីអាចសួរបាទដើម្បីបញ្ជាក់បន្ថែមខ្ញុំតើអត់មានសំណួរអីទេគ្រូច្បាស់ហើយលោកសុផុនបាទគ្រូច្បាស់ខ្លះដែរតែខ្លះបច្ចុប្បន្នតែសំណួរសួរឃើញបាទអីយើងព្យាយាមអានបន្ថែមហើយមើលបន្ថែមទៀតទៅតែវាមានអ្វីខ្លះបាទដូចជានៅក្នុងសភៅចឹងនិយាយតាមត្រង់ទៅនៅក្នុងវិស័យសិក្សាស្រាវជ្រាវគឺទាមទាររៀនរហូតដូចខ្ញុំរាល់ថ្ងៃនៅតែរៀនវិធីសាស្ត្រស្រាវជ្រាវនៅតែរៀនបាទបញ្ហាវានៅតែកើតមានកំពុងកើតមាននិងបន្តកើតមានទៀតនៅក្នុងបរិបទនៃ COVID ចឹងយើងធ្វើការសិក្សាស្រាវជ្រាវលើប្រធានបទណាមួយមានឧបសគ្គប្រឈមជាមួយនឹងអ្នកឆ្លើយជាមួយនឹងការប្រមូលទិន្នន័យអំពីគេហៅថាភាព precision ដូចយើងលើកឡើងបាញ់វិញចឹងភាពត្រឹមត្រូវនៃគេហៅថាប្រភពព័ត៌មានដែលយើងទៅប្រមូលទិន្នន័យហ្នឹងចឹងវាមានចំណុចជាច្រើននៅក្នុងការសិក្សាស្រាវជ្រាវចឹងបាទខ្ញុំកាត់ភាសាលោកគ្រូតិចដោយសារលោកគ្រូស្រាវជ្រាវច្រើនអញ្ចឹងហើយបានតែជួបថ្មីកាន់តែច្រើនហើយ
ដឹងច្រើនដល់អ្នកដែលអត់ទៅស្រាវជ្រាវអត់បានជួបទេជួបតែរឿងដែលអញ្ចឹងទៅក៏នៅតែជួបតែដែលដូចលោកគ្រូចាបងលោកគ្រូជួបរឿងថ្មីរហូតលោកគ្រូកែស្រាវជ្រាវអញ្ចឹងណាគ្រូ បាទសម្រាប់បេក្ខជនរបស់យើងដទៃទៀតមានចំណុចដែលត្រូវសួរឬក៏មានចំណុចអ្វីចង់បកស្រាយឬក៏ពន្យល់ឬក៏អីបន្ថែមទៀតទេបាទមុនយើងបន្តទៀតសុំមួយលោកខ្ញុំ បាទបានពី ដូចជាស្អីឲ្យនិសាយើងចង់ទីនេះទៅនឹងការស្រាវជ្រាវយើងធ្វើយ៉ាងម៉េចបាត់យើងដឹងថាតើទិន្នន័យដែលយើងប្រមូលមកហ្នឹងវាពិតជាទិន្នន័យមួយដែលត្រឹមត្រូវដែលអាចយើងយកមកវិភាគទៅវាច្បាស់លាស់អញ្ចឹងណាលោកព្រោះពេលទៅយើងចុះទៅសួរតាមសហគមន៍ឬក៏កសិករពេលខ្លះគាត់ឆ្លើយនៅចម្លើយមួយដែលពេលខ្លះគាត់ឆ្លើយអត់ឲ្យនេះដោយសារគាត់ខ្លាចទៅចិត្តយើងឬក៏ចិត្តយើងអញ្ចឹងណាជាងចម្លើយវាអត់បាននេះបើយើងគិតទៅវាដូចជាមិនបានតាមអ្វីដែលយើងចង់បានអញ្ចឹងទៅធ្វើមកយើងអាចអីប្រមូលទិន្នន័យមួយដែលយើងថាយកមកវិភាគទៅវាអត់សូវមានកំហុសណាបងបាទអញ្ចឹងវាជាវិធីសាស្ត្រនៅក្នុងគេហៅថា sampling identification អញ្ចឹងនៅក្នុងការប្រមូលទិន្នន័យតើយើងប្រើស្អីអាហ្នឹងយើងនឹងសិក្សាបន្តទៀតនៅក្នុងមុខវិជ្ជា sampling របស់យើងណានិយាយអំពីប្រភេទនៃការប្រមូលទិន្នន័យហើយក៏ដូចជាវិធីសាស្ត្រដើម្បីប្រមូលព័ត៌មានមួយដែលសុក្រិតអញ្ចឹងការ develop questionnaire អញ្ចឹងសំណួររបស់យើងនឹងវារំលេចយ៉ាងម៉េចសំណួរខ្លះគឺយើងពេលដែលយើងអង្គុយ design questionnaire សំណួររបស់យើងសួរទៅធ្វើឲ្យអ្នកឆ្លើយនឹង uncomfortable ឬក៏มันមានអារម្មណ៍នៅក្នុងមានទំនុកចិត្តនៅក្នុងការឆ្លើយបាទអញ្ចឹងសំណួរដែលនាំមុខឬក៏សំណួរបើកចំហឬក៏សំណួរដែលមានចម្លើយគឺ open ended question អញ្ចឹងជារបៀបដែលយើងត្រូវ design questionnaire មួយដែលឆ្លើយតបលក្ខណៈវិទ្យាសាស្ត្របើអញ្ចឹងទេអ្នកឆ្លើយចម្លើយរបស់យើងនឹងវាកំណត់សួចនាករឲ្យខ្លះដើម្បីឲ្យគេឆ្លើយតើសំណួររបស់យើងនឹង sensitive កម្រិតណាដើម្បីឆ្លើយតើយើងត្រូវកាត់បន្ថយអាភាព sensitive ភាពប៉ះពាល់ចំពោះអ្នកឆ្លើយដោយដូចម្ដេចបាទអញ្ចឹងវាមានច្រើនណាស់បាទអញ្ចឹងមានទៅរិសិចអីទៀតបាទมันអាចឆ្លើយត្រឹមតែខ្លីតាមប៉ុណ្ណឹងបានទេវាជាកម្មវត្ថុនៃការសិក្សាបន្តទៀតតែជាចំណុចកន្លឹះគឺវាអាស្រ័យទៅលើគុណភាពនៃកម្រងសំណួររបស់យើងដែរបាទអរគុណច្រើនគ្រូហ្នឹងហើយសូមឲ្យបកមកក្នុងមេរៀនមិញបន្តិចខ្ញុំឃើញមានតើតើនៅប្រភេទនៃការស្រាវជ្រាវមិញណាយើងមាន3ប្រភេទមួយលក្ខណៈជាអត្ថាធិប្បាយមួយលក្ខណៈជាបញ្យលអញ្ចឹងអាពីរហ្នឹងវាខុសគ្នាយ៉ាងម៉េចដែរបញ្យលនិងអត្ថាធិប្បាយហ្នឹងវាខ្ញុំមើលទៅវាប្រហែលតែគ្នាតើគុំមែនទេdescriptive មកអញ្ចឹងយើងមាននៅក្នុង link video type of research ដែលអ្នកទាំងអស់គ្នាអាចទៅមើលបន្ថែមតែដើម្បីបញ្ជាក់កន្លែងហ្នឹងធៀបយើងទៅលើធ្វើការពណ៌នាទៅលើទិន្នន័យទៅលើ data ដែលយើងប្រមូលបានយើងគ្រាន់តែពណ៌នាទេបាទពណ៌នាថាឲ្យឃើញខ្លះស្រាប់យើងប្រមូលទិន្នន័យទៅលើមនុស្ស100នាក់យើងធ្វើ questionnaire អញ្ចឹងណាបាទអញ្ចឹងព័ត៌មានមកមិនថាយើងធ្វើពណ៌នានៅក្នុងកម្រិតនៅក្នុងការឆ្លើយតបរបស់យើងក្នុង report របស់យើងហ្នឹងគឺមានអ្នកឆ្លើយមានអ្នកឆ្លើយចំនួនប្រុស50នាក់ស្រី50នាក់បាទបញ្ចប់ថ្នាក់បញ្ញាបត្រ20នាក់មិនបញ្ចប់បញ្ញាបត្រ80នាក់បាទរស់នៅក្នុងទីក្រុងមាន50នាក់នៅជនបទមាន50នាក់អាហ្នឹងគឺជា descriptive ទីពណ៌នាអញ្ចឹងផ្អែកទៅលើទិន្នន័យដែលយើងមានអញ្ចឹងណាបាទ explanatory គឺបញ្យល់អំពី cause and reason បុព្វហេតុរបស់គាត់អញ្ចឹងexplanatory ហ្នឹងគេជាទូទៅគេប្រើ questionnaire ទៅលើគេ KI គេហៅថា interview ជាដើមដើម្បីសួរឲ្យកាន់តែស៊ីជម្រៅដើម្បីរកហេតុផលឬក៏យើងសិក្សាអំពីហេតុផលមកបញ្ជាក់អញ្ចឹងបាទអញ្ចឹងវាខុសគ្នាពីចំណុចហ្នឹងមួយពណ៌នាមួយពន្យល់អញ្ចឹងវាត្រូវបែងចែកទៅលើ quantitative និង qualitative research ទៅគូមែនទេបាទអរគុណច្រើនគ្រូចាំមើលវាក្រោយទៀតព្រោះឥឡូវអត់តាន់បានលើបាត់ទៅលើបាទអញ្ចឹងជួយព្យាយាមមើលបន្ថែមនៅក្នុងសភៅពុំរបស់យើងក៏ដូចជានៅក្នុង link ដែលខ្ញុំផ្ញើអញ្ចឹងណាបាទយើងមើលបន្តទៀតបាទច្រើនមែនទែនគឺអត់ចេះអស់ទេបាទក្នុងវិស័យ research នេះគឺ update រហូតបាទលោកគ្រូអធិស្ឋានសុំសួរលោកគ្រូមួយទំនឹកឃើញយើងមាននីតិវិធីយ៉ាងម៉េចដើម្បីយើងធ្វើតទៅនឹងការ research រឿងអីមួយ
យើងមាន step អីខ្លះជា summary ដើម្បីឲ្យយើងធ្វើតាម step ហ្នឹងមួយឲ្យវាត្រូវទៅតាមគេហៅថា professional គ្រូមានទេ មានទាំងអស់បាទក្នុង research គេហៅថា research process បាទ research process ក្នុងគេហៅទ្រឹស្ដីអ្នកទាំងអស់នេះអាចកត់ទៅហើយចុចនៅក្នុង Google មើលទៅ research process what is research process បាទអញ្ចឹងយើងក៏នឹងសិក្សាដំណើរការវាដែរពីមួយជំហានអញ្ចឹងអ្នកទាំងអស់គ្នាឥឡូវយល់ដឹងអំពី introduction ហើយជាងយល់ដឹងថាអ្វីជា research ចរិតលក្ខណៈរបស់វាអញ្ចឹងទីទៀតយើងនឹងរៀនអំពីដំណើរការរបស់វាបន្តបន្តិចនៅក្នុងជំពូកអត្ថាធិប្បាយរបស់យើងនឹងវាស្ថិតនៅក្នុង research process អញ្ចឹងណាបាទគ្រូអរគុណ អ្នកដទៃទៀតមានសំណួរអីទេសូមសួរមកឆ្ងល់មុនក្រោយក៏បានដែរបើសិនជាយើងមិនទាន់ដល់ទេខ្ញុំនឹងបញ្យល់ថាយើងទៅដល់ពេលក្រោយយើងដល់បច្ចុប្បន្នហ្នឹងមានអីខ្លះឆ្ងល់កន្លែងណាកុំភ័យព្រោះខឹងសួរទៅអីទេហើយបើសិនខ្ញុំឆ្លើយអត់ចេញទេខ្ញុំព្យាយាមស្រាវជ្រាវបន្ថែមដើម្បីរកចម្លើយជូនអ្នកទាំងអស់គ្នាបាទសូមសួរលោកគ្រូ បាទ Excel ដែលតទៅនឹង statistics គ្រូមានបរិញ្ញាបត្រនៅក្នុងមុខវិជ្ជានេះយើងនឹងរៀនខ្លះបាទដើម្បីធ្វើការភាគបាទអរគុណគ្រូ បាទយើងរៀនខ្លះដើម្បីធ្វើការវិភាគទៅលើ questionnaire របស់យើងបាទពេលដែលយើងចងក្រងកំណួរយើងប្រមូលទិន្នន័យបានយើងនឹងរៀនអំពីការប្រើប្រាស់ការកណនាទៅលើ Excel ការប្រើ infographic អីជាដើមដើម្បី interpret data ក៏ដូចជាបង្ហាញ graphic ទៅលើទិន្នន័យដែលយើងទទួលបានដើម្បីរូបភាពណាតើយើងប្រើពេលណាយើងប្រើការ line ពេលណាយើងប្រើ histogram កាលណាយើងប្រើ diagram នេះជាដើមអញ្ចឹងណាបាទចំណុចនេះយើងនឹងរៀនផងដែរដើម្បីយកទៅប្រើប្រាស់អូខេអញ្ចឹងអ្នកទាំងអស់គ្នាសម្រាប់15នាទីម៉ោង 3:45 នាទីយើងទៅអបចូលមកក្នុងថ្នាក់រៀនរបស់យើងវិញបាទអរគុណច្រើន